បត់យូហ្គាមនុស្សម្នាដែលដើរកំសាន្តនៅថ្ងៃចុងសប្តាហ៍នៃផ្សារទំនើប Eon មានជ័យឬដែលគេហៅថា Eon 3ហាក់ចាប់អារម្មណ៍លើកម្មវិធីប្រជុំសិល្បៈកែច្នៃយ៉ាងខ្លាំងដោយនាំគ្នាចូលទៅអង្គុយពេនភ្នែនលើកម្រាលពូកនិងបានផាត់មុខខ្មុកដោយក្តីរីករាយអ្នកខ្លះមកជាមួយមិត្តភ័ក្តិនិងខ្លះមកជាមួយក្រុមគ្រួសារព្រមទាំងយកកូនតូចៗមកជាមួយផងតួយ៉ាងដូចជាលោកស្រីវ៉ាន់នីឌីបាននាំកូនកូនរបស់លោកស្រីដើរកំសាន្តនៅក្នុងផ្សារទំនើបនិងដោយចាប់អារម្មណ៍លើការរៀបចំកម្មវិធីបែបសិល្បៈវប្បធម៌ផងលោកស្រីបាននាំកូនទៅអង្គុយរៀនផាត់មុខខ្មុកស្ត្រីជាម្ដាយរូបនេះយល់ថាការរៀបចំកម្មវិធីបែបវប្បធម៌សិល្បៈបុរាណនៅតាមផ្សារទំនើបអាចឲ្យក្មេងៗមានឱកាសបានយល់ដឹងពីវប្បធម៌របស់ខ្មែរបន្ថែមទៀតខណៈនេះបច្ចុប្បន្ននេះក្មេងៗភ័យច្រើនទទួលបាននៅវប្បធម៌បរទេសតាមពិតបងគាត់ថាកម្មវិធីទាំងអស់ហ្នឹងគឺវាត្រូវការចំណាយថវិកាច្រើនណាអញ្ចឹងបើពួកគាត់បានធ្វើអញ្ចឹងគឺមានន័យថាយើងគួរតែគ្រប់គ្រងគាត់ឲ្យមានកម្មវិធីហ្នឹងកាន់តែច្រើនជាពិសេសគឺតាមសាលារៀនឬក៏តាមផ្សារទំនើបអីអាចឲ្យក្មេងៗគាត់មានឱកាសបានយល់ភាច្រើនក្មេងៗឥឡូវគាត់ស្គាល់តែវប្បធម៌ខាងក្រៅច្រើនជាងវប្បធម៌របស់យើងអញ្ចឹងបើសិនជាយើងកាន់តែគ្រប់គ្រងពួកគាត់អាចមានទឹកចិត្តក្នុងការធ្វើហត្ថបានច្រើនឲ្យក្មេងៗគាត់បានយល់ដឹងពីក្មេងទៅចាអញ្ចឹងទៅគាត់អាចថែសារបានទាំងអស់គ្នាថាមានចំនួនកាន់យល់ដឹងកាន់តែច្រើនជាងនឹងទៀតស្ត្រីមានទម្រង់មុខរៀងពងក្រពើលោកស្រីវ៉ាន់នីឌីបញ្ជាក់ថាសូម្បីតែលោកស្រីក៏មិនទាន់ស្គាល់អស់អំពីទម្រង់សិល្បៈវប្បធម៌ទាំងអស់នេះដែរដោយមិនភ្លេចលើកពីក្មេងចំនួនក្រោយលោកស្រីអះអាងថាការធ្វើបែបនេះគឺល្អខ្លាំងណាស់សម្រាប់ក្មេងចំនួនក្រោយបងគិតថាវាល្អសម្រាប់ក្មេងៗចំនួនក្រោយពួកអីសម្រាប់ពួកបងដល់វ័យប៉ុណ្ណេះហើយក៏បងមានអារម្មណ៍ថាស្គាល់អត់ទាន់អស់អញ្ចឹងបើគាត់បានចាប់ផ្ដើមសម្រាប់ក្មេងចំនួនក្រោយឲ្យគាត់បានចាប់ផ្ដើមយល់ដឹងគឺវាល្អសម្រាប់ក្មេងទៅថ្ងៃក្រោយអនាគតពួកគាត់បានយល់ពីវប្បធម៌របស់យើងកាន់តែច្បាស់មិនខុសពីអ្នកម្ដាយមុននេះយុវតីមានវ័យប្រមាណជាង20ឆ្នាំឯនេះវិញកំពុងអង្គុយផាត់មុខខ្មុកឆាយាមយ៉ាងផ្សិតផ្ចង់យុវតីរូបនេះមានឈ្មោះថាស្រីលក្ខស្រីលក្ខជាអ្នករស់នៅក្នុងក្រុងភ្នំពេញនេះស្រាប់និងមានចំណាប់អារម្មណ៍លើទម្រង់សិល្បៈផាត់មុខខ្មុកដោយគ្រាន់តែឃើញការផ្សព្វផ្សាយខ្លួនក៏មកចុះឈ្មោះដើម្បីផាត់មុខតែម្ដងមុខខ្មុកដែលស្រីលក្ខកំពុងផាត់នេះជារូបឆាយាមបែបកំប្លែងនិងមានភាពតាក់ទាញដោយសារមុខខ្មុកនេះមានធ្វល់សងខាងមានភាពក្រហមដិតនឹងមានប្រជ្រោយផងដែរទោះបីជារីករាយនឹងការផាត់ពណ៌ស្រីលក្ខក៏បានឆ្លៀតពេលស្នើឲ្យផ្សារទំនើបនានារៀបចំកម្មវិធីបែបសិល្បៈទាំងនេះឲ្យបានច្រើនខ្ញុំយល់ថាល្អសម្រាប់យុវជនខ្មែរដែលគាត់អាចឲ្យគាត់យល់ដឹងច្រើនពីវប្បធម៌ខ្មែរហើយខ្ញុំចង់សនំពើឲ្យខាង Eon ឬក៏ខាងផ្សារទំនើបផ្សេងៗមានការដាក់ digital account ឬក៏មានការតាំងពិព័រណ៍អញ្ចឹងឲ្យបានច្រើនទៀតយុវតីស្រីលក្ខមិនត្រឹមចូលរួមតាមរយៈការផាត់មុខខ្មុកនោះទេថែមទាំងអំពាវនាវដល់យុវជនឯទៀតចូលរួមកម្មវិធីបែបនេះដែរព្រោះនេះជាកេរដំណែលរបស់ដូនតានិងអាចផ្សព្វផ្សាយដល់អន្តរជាតិចាអំពាវនាវដល់បងប្អូនខ្មែរទាំងអស់ឲ្យគាត់បានមកចូលរួមកម្មវិធីនេះហើយបានយល់ដឹងច្រើនចំពោះឲ្យបានចូលរួមផាត់ពណ៌ឲ្យដឹងពីវប្បធម៌ខ្មែរទាំងអស់គ្នាមានសារៈសំខាន់ខ្លាំងព្រោះនេះគឺជាកេរដំណែលរបស់ដូនតាយើងតាំងពីបុរាណកាលមកហើយអាចឲ្យកូនខ្មែរដឹងច្រើនហើយអាចផ្សព្វផ្សាយទៅដល់ខាងក្រៅបានថានេះគឺជាវប្បធម៌របស់ខ្មែរយើងបាទហើយចង់បងប្អូនចង់តែជួយជំរុញទៅខាងវិស័យបាទសារបងប្អូនអរគុណម្ល៉េះអ្នកចូលរួមកម្មវិធីប្រជុំសិល្បៈកែច្នៃនិងផាត់មុខខ្មុកទាំងនេះអាចជ្រើសយករូបដែលខ្លួនពេញចិត្តនិងផាត់តាមរយៈការសាកសួរទៅកាន់អ្នកជំនាញដើម្បីទទួលបានមុខខ្មុកមួយដែលត្រឹមត្រូវ
ងាកមកកាន់យុវជនម្នាក់នេះវិញបានរើសយកមកខ្មុកហនុមានឬមកស្វានិងកំពុងតែកាន់ជក់លាបលើខ្មុកដែលធ្វើចេញពីក្រដាស់យ៉ាងយកចិត្តទុកដាក់នេះគឺយុវជនពងសារ៉ារស់នៅក្នុងរាជធានីភ្នំពេញពងសារ៉ាថាការផាត់ពណ៌មកខ្មុកនេះជាបទពិសោធន៍ថ្មីមួយនៅក្នុងការជួមលើកកម្ពស់វប្បធម៌ខ្មែរទី1យើងទូបានបទពិសោធន៍ថ្មីហើយណាមួយជាវប្បធម៌របស់ខ្មែរយើងផ្ទាល់អញ្ចឹងយើងគួរជួយអភិរក្សហើយឲ្យកូនចៅចំនួនក្រោយស្គាល់ពីអ្វីដែលជារបស់ខ្មែរសម្រាប់ស្នាប់អារម្មណ៍ផ្ទាល់ល្អបងដេសាមកទៅធ្វើឲ្យតមានភាពតាក់ទាញទាំងខ្មែរយើងហើយនឹងជនបរទេសមកទៅគួរឲ្យតាក់ទាញយុវជនសម្បល់ស្រាអែមចិញ្ចើមក្រាស់រូបនេះចាត់ទុកការរៀបចំកម្មវិធីនៅផ្សារទំនើបគឺអាចផ្សព្វផ្សាយវប្បធម៌ខ្មែរកាន់តែច្រើនព្រោះផ្សារទំនើបសម្បូរមនុស្សម្នាដើរកំសាន្តតាមផ្សារទំនើបយើងមានមនុស្សច្រើនដើរមកមើលអញ្ចឹងពេលដែលគេមកឃើញដែររបៀបថាវប្បធម៌ខ្មែរយើងផ្សព្វផ្សាយបានទូលំទូលាយអញ្ចឹងមើលទៅល្អសម្រាប់កម្ពុជាយើងរៀងចាក់ចេញពីអ្នកចូលរួមបន្តិចមកកាន់កញ្ញាម្នាក់នេះវិញគឺជាអ្នករៀបចំកម្មវិធីក្នុងនាមជាអ្នករៀបចំកម្មវិធីមួយរូបកញ្ញាមេងធីតាហាក់សំសួននឹងសម្លៀកបំពាក់បរានេះធីតាបានផ្ចង់អារម្មណ៍ផាត់ពណ៌ហនុមានក្នុងកាយវិការមួយមួយនឹងច្បាស់លាស់ដោយមិនភ្លេចបញ្ជាក់ពីទម្រង់សិល្បៈទាំង11ផ្នែកកញ្ញាធីតាបានលើកឡើងថាមាន11ផ្នែកមានបរានមានវិចិត្រកម្មមានកនុផ្សាយចលាឈើចលាស្ពាន់ចាក់ប្រាក់ស្មិតខ្មុកលំអកណាត់ហើយគាត់យល់ដឹងពីការធ្វើខ្មុកការផាត់ពណ៌ខ្មុកដោយឡែកលោកមេងសុកលេងដែលជាគ្រូបង្ហាត់បង្រៀនផាត់មុខខ្មុកក៏ស្លៀកពាក់បែបប្រពៃណីខ្មែរដែរលោកមេងសុកលេងបញ្ជាក់ថានេះជាលើកទី2ហើយដែលមរតកខ្មុកបានមកផ្សព្វផ្សាយនៅក្នុងផ្សារទំនើបបែបនេះលោកមិនភ្លេចបញ្ជាក់ថាកាលពីលើកទី1ក៏មានមនុស្សចូលរួមច្រើនកុះកោផងដែរដោយសារខាងអ៊ីអនមកគាត់សហការជាមួយខាងមរតកខ្មុកដើម្បីផ្សព្វផ្សាយទៅលើការធ្វើមុខខ្មុកដើម្បីហើយភ្ញៀវដែលអញ្ជើញចូលផ្សារហ្នឹងគាត់បានកំសាន្តនៅសិល្បៈហ្នឹងអញ្ចឹងបងការសបផ្សាយនេះគេធ្វើជាលើកទី2បងលើកទី1គេធ្វើនៅថ្ងៃទី6ថ្ងៃទី7ខែ7ឥឡូវនេះគេធ្វើថ្ងៃទី20 21ខែ7ដូចគ្នាបងជាលើកទី2សម្រាប់លោកមេងសុកលេងដែលជាគ្រូបង្រៀនផាត់ពណ៌ខ្មុកមួយរូបយល់ថានេះជាការផ្សព្វផ្សាយដ៏ល្អមួយទៅកាន់មហាជននិងជាបំណិនមួយផ្នែកក្នុងវគ្គខ្លីៗសម្រាប់បញ្ជ្រាបសិល្បៈវប្បធម៌ដល់មហាជនដូចគ្នាឆ្លៀតឱកាសនៅកម្មវិធីនេះដើម្បីផ្សព្វផ្សាយទៅដល់ពុកម៉ែបងប្អូនជាចំណេះដឹងដល់បទពិសោធន៍ដ៏ល្អមួយដើម្បីគេហៅថាភាពច្នៃប្រឌិតឬក៏ចូលរួមនៅស្វែងយល់អំពីចំណេះដឹងនៅសិល្បៈវប្បធម៌យើងបាទមិនថាទៅលើទម្រង់សិល្បៈសម្ដែងឬក៏សិល្បៈច្នៃប្រឌិតបែបខ្មុកបែបផាត់ពណ៌អញ្ចឹងទេឬក៏ចាក់ខ្សែដៃឬក៏គេហៅអីគេក្រងខ្សែហ្នឹងបាទឬក៏ដាំបទៀលអីពីមុនមកគេធ្លាប់ធ្វើមកហ្នឹងគឺយើងចូលរួមធ្វើបែបនេះគឺថាល្អមែនតែនហ្នឹងបាទជាចំណេះដឹងមួយគេហៅថាបំណិនមួយល្អបាទសម្រាប់ឲ្យយើងយល់ដឹងអំពីវគ្គខ្លីៗបែបហ្នឹងហ៎បងបា